បតែម៉ាឡេស៊ីនេះវិញតើក៏មានកតាសំខាន់អអ្វីខ្លះជំរុញឲ្យសេដ្ឋកិច្ចម៉ាឡេស៊ីហ្នឹងសម្រេចបានកំណើនដល់ទៅ7.9%ឯណោះនៅក្នុងត្រីមាសទី2បាទឆ្នាំ2022នេះធនធានគេកណ្ដាម៉ាឡេស៊ីបានប្រកាសដោយមន្តរាភិបាលនៅថ្ងៃសុកនេះថាផលិតផលក្នុងសរុបរបស់ម៉ាឡេស៊ីបានកើនឡើងដល់ទៅ7.9%ឯណោះបាទនៅត្រីមាសទី2ឆ្នាំ2022បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន នេះគឺជាសញ្ញានៃការសដារសេដ្ឋកិច្ច lang វិញបន្ទាប់ពីជំងឺ Covid-19 ក្រោយมาเลเซียបា2ឆ្នាំចុងក្រោយនេះជាប្រទេសដែលរងគ្រោះយ៉ាងដំណំដោយសារតែ Covid-19 ទោះយ៉ាងណាក៏ដោយចោះបលនាងការភ័យខ្លាចនៃការស្រុតចុះមកវិញនៃសេដ្ឋកិច្ចมาเลเซียនៅតែបន្តមាន nikot acid acid កសកលមាននិន្នាការមិនតន់ច្បាស់លាស់នៅឡើយទេបាទនេះតាមការចេញផ្សាយដោយសាព័រមានរបស់ជប៉ុននេះគេក្រុមការងារសាព័រមាន Digital កម្ពុជាលំអិតលរឿងរ៉ាវនេះដូចតទៅបាទ ក្រោយការឡើងប្រមាណជា5%កាលពីត្រីមាសទី1ឆ្នាំ2022សេដ្ឋកិច្ចរបស់ម៉ាឡេស៊ីបន្តកើនឡើងដល់8.9%កិត្តិមត្រីមាសទី2ឆ្នាំនេះប្រទេសរីចចរបានជាងគេមួយក្នុងតំបន់អាស៊ីនេះត្រូវបានគេចាត់ទុកថាជាប្រទេសមួយក្នុងចំណោមប្រទេសសេដ្ឋកិច្ចធំៗផ្សេងទៀតក្នុងតំបន់ដែលមានកំណើនសេដ្ឋកិច្ចលឿនបំផុតបន្ទាប់ពីងើបដាលចេញពីវិបត្តិ COVID-19 ក្នុងនោះកំណើនអំឡុងខែមេសាដល់ខែមិថុនាជាកំណើនល្អបំផុតប្រចាំឆ្នាំ យោងតាមធនធានគីកណ្ដាលម៉ាឡេស៊ីបើគេគិតតែនៅក្នុងខែមិថុនាតែមួយប៉ុណ្ណោះសេដ្ឋកិច្ចម៉ាឡេបានការឡើងរហូតដល់ទៅ17.5%ហើយដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺកំណើនសេដ្ឋកិច្ចម៉ាឡេស៊ីនៅត្រីមាសទី2នេះបានកើនដល់កម្រិតមួយខ្ពស់ជាងការប៉ាន់ស្មានជាមជ្ឈុំរបស់ក្រុមអ្នកសេដ្ឋកិច្ចទៅទៀតខណៈដែលពួកគេក៏ឡងមកបានទស្សទាយថានៅត្រីមាសទី2សេដ្ឋកិច្ចម៉ាឡេស៊ីអាចកើនជាមជ្ឈុំត្រឹមតែ6.7%ប៉ុណ្ណោះ សម្បត្តិការស្ទង់មតិស្រដៀងគ្នានេះដោយសារព័ត៌មាន Bloomberg ក៏បានប៉ាន់ស្មានថាសេដ្ឋកិច្ចម៉ាឡេនឹងមានកំណរត្រឹមតែជាមជ្ឈំ5%ដែរក្រោយមើលឃើញពីកំណើន១ភាគ៥នេះអ្នកសេដ្ឋកិច្ចរំពឹងថា GDP ម៉ាឡេស៊ីនឹងបន្តមានក្ពស់ថែមទៀតដោយសារតែការស្ទុះងើបឡើងវិញយ៉ាងខ្លាំងនៃការចំណាយប្រប្រើប្រាស់និងការនាំចេញការឡើងផងដែរ គូជំរាបថាសេដ្ឋកិច្ចម៉ាឡេស៊ីកាលពីឆ្នាំ2021មានកំណើន3.1%ក្រោយពីបានធ្លាក់ចុះអត្រា5.6%ក្នុងឆ្នាំ2020ជាពេលដែលកូវីដ -19 វាលុកខ្លាំងតេសាភិបាលធនីគីកណ្ដាលម៉ាឡេស៊ីលោកស្រីណសៀមស៊ីយូនុសបាននិយាយនៅក្នុងសនนิษិទសារព័ត៌មាននៅថ្ងៃសុក្រថាវិស័យសេវាកម្មនិងផលិតកម្មគឺជាវិស័យចម្បងដែលដំណើរការបានយ៉ាងល្អជាងគេនៅក្នុងត្រីមាសទី2នេះ ធនាគារកណ្តាលម៉ាឡេស៊ីបានកំណត់គោលដៅកំណើនសរុបនៅឆ្នាំ2022នេះក្នុងអត្រា5.3ទៅ6.3%ការកំណត់គោលដៅកំណើននេះដោយសារតែមានសកតិភនយងចំពោះការបន្តពង្រីកដំណើរការជាសកលនិងការចំណាយខ្ពស់ក្នុងវិស័យឯកជនគោលរំលឹកថាថ្មីៗនេះមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ធ្វើតែបានកាត់បន្ថយការព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់ម៉ាឡេស៊ីពី5.6%មកនៅត្រឹម5.1%នៅក្នុងឆ្នាំ2022 នេះក៏ដោយសារតែ IMF មើលឃើញពីទស្សនវិស័យសេដ្ឋកិច្ចពិភពលោកដ៏អាប់អួរនិងការកាលើកនូវភាពតាមតឹងភូមិសាស្ត្រនយោបាយដូចគ្នានេះដែររដ្ឋាភិបាលក្រុងកូឡាឡាំពូក៏បានបង្រាញ់ក្តីបារម្ភចំពោះកំណើនសេដ្ឋកិច្ចរបស់ខ្លួនដែរដោយគេមិនរំពឹងខ្លាំងថាកំណើនអាចមានខ្ពស់រហូតឡើយក្រៅមើលឃើញពីភាពមិនច្បាស់លាស់នៃស្ថានភាពសេដ្ឋកិច្ចនិងនយោបាយនៅក្នុងពិភពលោក។